រៀននយោបាយតាក់ទងទៅនឹងអ្នកនយោបាយដែលលងនឹងខ្លួនឯងជាមេរៀនមួយដែលចង់ឲ្យបងប្អូនយកទៅពិចារណាជាពិសេសបងប្អូនកម្ពុជាយើងពលរដ្ឋកម្ពុជាដែលមានការយល់ដឹងមួយចំនួនហ្នឹងពិនិត្យមើលចំណុចទី1យើងឃើញថាពួកអ្នកនយោបាយដែលលងនឹងខ្លួនឯងណាភាគច្រើនណានៅពេលដែលមានបញ្ហានៅពេលដែលមានបញ្ហាឬក៏ពេលមានស្ថានភាពតឹងតែងគឺពួកហ្នឹងបង្កើតព្រឹត្តិការណ៍ថ្មីមួយផ្សេងទៀតហើយទាញពួកយើងឲ្យចូលទៅក្នុងព្រឹត្តិការណ៍ហ្នឹងកន្លងមកយើងឃើញនៅពេលដែលរដ្ឋាភិបាលបង្កើតព្រឹត្តិការណ៍ប្រឡប់ព្រឹត្តិការណ៍គេនាំគ្នាឲ្យយើងនឹងទៅតែជែករឿងហ្នឹងតែជែកអារឿងថ្មីដែលមិនមែនជាព្រឹត្តិការណ៍ពិតណាហើយយើងហើយអ្វីដែលសំខាន់នៅពេលដែលយើងទៅតែជែកឬក៏ផុងចូលទៅក្នុងព្រឹត្តិការណ៍ហ្នឹងកាន់តែយូរគេគ្រប់គ្រងពួកអ្នកនយោបាយដែលលងនឹងខ្លួនឯងគេហៅពួក narcissistic political leader នេះនឹងអាចគ្រប់គ្រងកាន់តែបានយូរកាន់តែបានយូរអាហ្នឹងចំណុចទី1ដែលបងប្អូនត្រូវសង្កេតបើឃើញអ្នកនយោបាយណាឧបមាថាយើងកំពុងតែស្រូវចុះថោកណាស្រាប់តែគេមានព្រឹត្តិការណ៍ផ្សេងមកគេអត់និយាយដោះស្រាយរឿងស្រូវឲ្យយើងទេប៉ុន្តែគេបង្កើតព្រឹត្តិការណ៍ផ្សេងមួយទៀតមកឲ្យយើងនាំគ្នាទៅជ្រុំរឿងហ្នឹងរវល់គិតចារឿងហ្នឹងអត់គិតរឿងស្រូវចុះថោកទេភ្លេចអត់អាហ្នឹងហើយប្រភេទអ្នកនយោបាយ narcissistic ឬក៏ប្រភេទអ្នកនយោបាយដែលផុងជាមួយនឹងលងជាមួយនឹងខ្លួនឯងហើយអត់ចេះអ្នកដឹងខ្លួនទេនៅមុខក្រាស់ហ្នឹងគិតថាអញប្រែអាខ្លួនអត់មានសមត្ថភាពដោះស្រាយបញ្ហាសោះណាបង្កើតបញ្ហាថ្មីដើម្បីលុបបញ្ហាចាស់រាប់ថាជាសមត្ថភាពខ្លួនឯងអាហ្នឹងចំណុចសង្កេតទី1ណាមេរៀនណាចំណុចទី1នៃមេរៀនទី1ចំណុចទី2ទាញឲ្យយើងចូលអន្ទាក់នយោបាយឬក៏រុញឲ្យយើងចេញអំពីដែនកំណត់របស់ខ្លួនឯងដែនកំណត់របស់ខ្លួនឯងមានន័យថាម៉េចមានន័យថារកវិធីសាស្ត្រយ៉ាងម៉េចក៏ដោយតាមរយៈការសម្លុតគម្រាមកំហែងតាមរយៈការទិញទឹកចិត្តតាមរយៈការទិញដោយលុយដោយកាក់តាមរយៈការផ្ដល់តួនាទីអំណាចប្រើប្រាស់គ្រប់មធ្យោបាយទាំងអស់នោះដើម្បីអីដើម្បីទាញមកចូលទៅក្នុងអន្ទាក់នយោបាយមួយហើយសម្លាប់មនសិការរបស់យើងចោលហើយវិធីសាស្ត្របែបនេះមានប្រសិទ្ធភាពសូម្បីតែខ្ញុំក៏ជាប់ដែរប៉ុន្តែខ្ញុំរើរួចណាបើគណៈបងប្អូនបើកចោគណៈបងប្អូនអ្នកប្រជាធិបតេយ្យអីហ្នឹងជេរប្រមាថខ្ញុំទេអូខេវាចប់ហើយប៉ុន្តែគ្រាន់តែចង់បង្ហាញថាខ្ញុំអាចថាជាមនុស្សម្នាក់គត់ដែលអាចរើពីអន្ទាក់នយោបាយមួយនេះបានរហូតមកដល់ខ្ញុំអាចនិយាយទៅតាមអ្វីដែលខ្ញុំចង់និយាយអត់មានអ្នកណាមកណាត្រួតពិនិត្យមើលទៅលើមនសិការខ្ញុំបានទេក៏ប៉ុន្តែគាត់ចង់ឲ្យបងប្អូនឃើញថាប្រភេទអ្នកនយោបាយណាដែលគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនឯងបែបនេះមធ្យោបាយទី2របស់គេគឺធ្វើម៉េចទាញយើងឲ្យជាប់អន្ទាក់នយោបាយរបស់គេណាយើងសង្កេតឃើញហើយទាំងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងណាទាំងមន្ត្រីជាន់ខ្ពស់អង្គការសង្គមស៊ីវិលដែលចូលជាមួយគណៈបកប្រជាជនកន្លងមកហ្នឹងនឹងសិតប្រភេទពួកជាប់អន្ទាក់នយោបាយតាមរយៈការសម្លុតគម្រាមកំហែងតាមរយៈការលើកទឹកចិត្តទិញតំណែងហ្នឹងអានោះខ្ញុំមិននិយាយមធ្យោបាយវាមានច្រើនប៉ុន្តែពួកហ្នឹងគឺស្លាប់អ្នកសកាយបងប្អូនយើងមើលទៅណាបងប្អូនអ្នកនៅក្នុងវិស័យនយោបាយហ្នឹងឃើញអ្នកដែលចេញពីមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងចេញពីមេ NGO ទៅណាគឺអស់ហើយអស់អត់មានមុខមានមាត់ស្អីទេគឺនៅញ៉ាំបាត់ហើយបាត់ឈ្មោះតិចតិចបដាបដាអញ្ចឹងទៅគេយកទៅចូលដាក់ក្នុងក្រុងក្នុងត្រង់តែនិយាយព្រោះគុកឡើយនិយាយព្រោះគុកហើយអញ្ចឹងសងំទៅបច្ច័យបចាលើកជើងលើកដៃគេតាមគេតាមឯងអញ្ចឹងទៅនោះចំណុចទី2ចំណុចទី3តាក់ទាញការអាណិតអាសូរណាដើម្បីលុបកំហុសអ្នកនយោបាយអាត្មានិយមណាដែលប្រើប្រាស់ភាពលងរបស់ខ្លួនឯងដើម្បីរក្សាអំណាចបន្តចំណុចទី3គឺតាក់ទាញការអាណិតអាសូរពីពលរដ្ឋក្នុងករណីដែលខ្លួនឯងជាអ្នកបង្កើតកំហុសសោះណាយើងឃើញកើតឡើងច្រើននៅក្នុងរជ្ជកាលរបស់អតីតនាយករដ្ឋមន្ត្រីហ៊ុនសែនណាខ្លួនឯងបង្កើតកំហុសហើយប៉ុន្តែនិយាយកលាប់ឲ្យខ្លួនឯងខ្លាចទៅជាជនរងគ្រោះហើយធ្វើខ្លួនកំសត់ធ្វើខ្លួនកំសត់ហើយវាមានអ្នកនៅជុំវិញហ្នឹងគេជួយបច្ច័យបចាថាមេខ្ញុំហត់ណាប្រឹងណាដោយករណីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែងចម្រៀងឬក៏តែងរឿង ដែលបង្ហាញពីជីវិតគាត់ណាប្រឡំបន្លែប្រឡំខ្លះខ្លះគឺបើយើងមើលរឿងហ្នឹងទៅគេហៅកូនប្រុសក្រោមពលឺប្រច័នហ្នឹងយើងមើលរឿងហ្នឹងទៅដូចថាអស្ចារ្យគឺជាតួអង្គមួយដែលគួរអាណិតអាសូរល្អណាអូអ្នកខ្លះទៅមើលអារឿងហ្នឹងហើយអាណិតប៉ុន្តែខ្លួនឯងហ្នឹងរងគ្រោះដោយសារការដឹកនាំរបស់អតីតនាយករដ្ឋមន្ត្រីហ៊ុនសែនកូនចៅហ្នឹងទៅធ្វើខ្ញុំគេនៅថៃនៅកូរ៉េហ្នឹងអស់ហើយប៉ុន្តែណាចាត់ទុកអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងដូចអ្នកមានបុណ្យណាអាហ្នឹងនឹងគឺជាវិធីសាស្ត្រមួយដែលពួកអ្នកនយោបាយអាត្មានិយមឬក៏ជាអ្នកនយោបាយដែលលងនឹងខ្លួនឯងតែតែប្រើជួនកាលអាយើងនឹងវាទៅពឹងអ្នកនយោបាយសោះហ្នឹងឧទាហរណ៍តែស្រូវឡើងថ្លៃទៅពឹងអ្នកនយោបាយឲ្យជួយដោះស្រាយទៅពឹងមន្ត្រីជាន់ខ្ពស់ជួយដោះស្រាយឬក៏ហៅគេមកដើម្បីគេជួយចុងបញ្ចប់អស់មន់ថែមទៀតហៅវាមកឲ្យជួយដោះស្រាយហ្នឹងដូចមកស្ងោមន់ឲ្យស៊ីអស់តាំងអាមន់មេក្រាបពងហ្នឹងហើយអាស្រូវហ្នឹងក៏អត់ឡើងថ្លៃដែរឃើញឃើញយើងវាគ្រោះពីរតង់ហ្នឹងអាប្រភេទហ្នឹងហើយមកដល់ពួកហ្នឹងបកកែនិយាយធ្វើកំសត់អូខ្ញុំមេខ្ញុំគាត់ប្រឹងណាគាត់មិនបានដេកមិនបានពួនទេដើម្បីបងប្អូនប្រជាពលរដ្ឋប៉ុន្តែធ្វើម៉េចស្ថានភាពវាអញ្ចឹងដោះវាអត់ចេញស្រូវវាចុះថោកទូទាំងពិភពលោកតម្លាក់កំហុសអានេះខ្លះតម្លាក់កំហុសអានេះខ្លះចឹងដែរណាបងប្អូនអាហ្នឹងចំណុចទី3ដែលបងប្អូនត្រូវសង្កេតណាប្រភេទអ្នកនយោបាយអាត្មានិយមផុងលងនឹងខ្លួនឯងហើយក្រាញហ្នឹងក្រាញហ្នឹងគាត់ចេះខុសទី4អ្នកប្រភេទនយោអ្នកប្រភេទអ្នកនយោបាយបែបនេះគេហៅថាជាប្រភេទអ្នកនយោបាយដែលបំពេញគោលការណ៍សិទ្ធិឯកជនមនុស្សធម៌សិលធម៌ហ្នឹងអត់ដែលអត់ដែលអត់ដែលគិតទេហ្នឹងគោលការណ៍ហ្នឹងมันអាចយកមកប្រើសម្រាប់មនុស្សឬក៏មេដឹកនាំបែបអាត្មានិយមទេបំពេញសិទ្ធិគេណាអាចិត្តមនុស្សធម៌ហ្នឹងក៏គ្មានធ្វើអីដើម្បីតែផលប្រយោជន៍នយោបាយខ្លួនឯងសុទ្ធហ្មងហើយអ្នកនយោបាយអាត្មានិយមបែបនេះមិនបាច់និយាយអំពីណាភាពថ្លៃថ្នូរទេបើយើងមើលសម្បកក្រៅហ្នឹងវាថ្លៃថ្នូរណាតាមរយៈឡានទំនើបនាឡិកាថ្លៃខ្សែក្រវ៉ាត់មាសប៉ុន្តែបើយើងទៅមើលប្រភពថវិកាដែលបានមកជាប្រភពថវិកាឈាមណាមិនមែនតែឈាមពលរដ្ឋទេឈាមបរិស្ថានឈាមឈើឈាមរ៉ែហូហើយអត់ខ្វល់ពីសិទ្ធិឯកជនទេបំពេញគេបំពេញឯងឌីលថ្មេះយ៉ាចំណុចចុងក្រោយអ្នកនយោបាយអាត្មានិយមឬក៏អ្នកនយោបាយ narcissistic political leader គឺហ៊ានបំផ្លាញយើងដើម្បីផលប្រយោជន៍បន្តិចបន្តួចហ៊ានបំផ្លាញយើងដើម្បីផលប្រយោជន៍បន្តិចបន្តួចនៅក្នុងភាសាខ្មែរមានដែរហ្នឹងគេហៅថាជាប្រភេទអ្នកនយោបាយដែលដុតផ្ទះគេស្ងោពងមន់ស៊ីហើយពួកអ្នកនយោបាយអាត្មានិយមបែបនេះណាគឺហ៊ានដុតផ្ទះយើងដើម្បីស្ងោពងមន់អត់គេខ្វល់ទេណាបើយើងមើលមួយផ្លែដូចល្អប៉ុន្តែហ៊ានបំផ្លាញគ្រប់បែបយ៉ាងហ៊ានបំផ្លាញគ្រប់បែបយ៉ាងទាំងអស់ដើម្បីផលប្រយោជន៍ហ៊ានសម្លាប់គ្រួសារគេហ៊ានសម្លាប់អ្នកដែលមាននិន្នាការប្រឆាំងផងខ្លួនដើម្បីរក្សាអំណាចរបស់ខ្លួនចឹងហើយបងប្អូនយកទៅឆ្លោះមើលទៀតទៅ3 4 5ចំណុចដែលជាមេរៀនណាអាចថាជាបុគ្គលិកលក្ខណៈរបស់អ្នកនយោបាយបែបអាត្មានិយមឬក៏អ្នកនយោបាយដែលវាលងខ្លួនឯងពួកប្រភេទហ្នឹងជាជំងឺបងប្អូន narcissistic អាជំងឺ narcissistic អាជំងឺលងជាមួយនឹងខ្លួនឯងប៉ុន្តែបើយើងមើលសម័យជនអាហ្នឹងយើងឆ្លោះផ្សេងទៀតប៉ុន្តែបើយើងមើលនៅក្នុងកម្រិតនយោបាយបងប្អូនពិចារណា4 5ចំណុចដែលខ្ញុំលើកឡើងនេះទៅតើតើអ្នកនយោបាយនៅកម្ពុជាហ្នឹងវាមានបុគ្គលិកលក្ខណៈជាពួក narcissistic អត់មិនដឹងថាដោះស្រាយបញ្ហាជាតិអ្វីទេនៅវល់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 ហ្នឹងទេយើងមើលមើលសិតតកូនអ្នកធំនៅក្នុងគណៈរដ្ឋមន្ត្រីរបស់ហ៊ុនម៉ាណែតក្រសួងកសិកម្មក៏ដោយក្រសួងអីក៏ដោយចូលចិត្តប្រើនយោបាយប្រជាពិធហ្នឹងប្រហែលថ្ងៃមុនហ្នឹងខ្ញុំបង្ហោះសិលមិញខ្ញុំយកទៅដាក់ក្នុង AI ហ្នឹងរដ្ឋមន្ត្រីក្រសួងកសិកម្មកូនផុសដិតមន្ទីលោកដិតឌីណាទៅលីពីងអីចឹងការងារស្អីរដ្ឋមន្ត្រីទៅលីពីងដោះស្រាយចេញប៉ុន្តែពលរដ្ឋយើងឃើញអញ្ចឹងអូផ្ទះដៃអូឯកឧត្តមដាក់ខ្លួនណាធ្វើដល់រដ្ឋមន្ត្រីមកលីពីងឲ្យខ្ញុំមើលល្អហ្មងអាហ្នឹងអញ្ចឹងអញ្ចឹងហើយបើយើងមើលស្ថាប័ន ការធ្វើឲ្យស្ថាប័នជាតិនឹងមានប្រសិទ្ធភាពហើយនឹងមានសមត្ថភាពនៅក្នុងការដោះស្រាយបញ្ហានឹងជារឿងដែលលំបាកចំណុចចុងក្រោយចំណុចទី4ទស្សនៈជាយុទ្ធសាស្ត្រទស្សនវិស័យជាយុទ្ធសាស្ត្រច្បាស់លាស់អានឹងសួរនាយករដ្ឋមន្ត្រីសួរថារាល់ថ្ងៃនេះកំពុងនាំកម្ពុជាទៅណានេះភាសាបច្ចេកទេសហៅទស្សនវិស័យណាប៉ុន្តែបើយើងនិយាយស្រួលស្ដាប់ហ្នឹងថាកំពុងដឹកខ្ញុំទៅណាប៉ុន្តែពលរដ្ឋខ្មែរនៅក្នុងស្រុកមិនហ៊ានសួរខ្ញុំសួរជំនួសឲ្យសួររាល់ថ្ងៃហ្នឹងរហូតម៉ាណែតកំពុងនាំកម្ពុជាទៅណានេះណាឃើញតែយុទ្ធសាស្ត្រចាក់តកោនពហុកោនបលេពីប៉ោតកែងបលេពីប៉ែតកែងត្រីកោននេះចេញមកហើយប៉ុន្តែសំណួរសួរថាទៅណាដឹកនាំគេទៅណាពិតប្រាកដគុំនេះមិនចំគុំនេះសេរីមិនចំសេរីផ្ដាច់ការមិនចំផ្ដាច់ការសេដ្ឋកិច្ចប្រមូលផ្ដុំមិនចំសេដ្ឋកិច្ចប្រមូលផ្ដុំសេដ្ឋកិច្ចទីផ្សារសេរីមិនចំសេដ្ឋកិច្ចទីផ្សារសេរីបលាយកាត់ទាំងអស់ធ្វើយ៉ាងណាឲ្យតែខ្លួនឯងរក្សាអំណាចបានសំណួរសើតែដឹកគេទៅណាអញ្ចឹងហើយបើយើងពិនិត្យមើលសិក្ខាសាលាដែលរៀបចំដោយស្ថាប័នព្រឹទ្ធសភារដ្ឋសភាតាក់ទងទៅនឹងការពង្រឹងភាពធន់ជាតិដើម្បីយើងនិយាយចំណងជើងសិក្ខាសាលាហ្នឹងឲ្យស្រួលស្ដាប់ដើម្បីពលរដ្ឋយើងស្រួលស្ដាប់ណាសិក្ខាសាលាស្ដីអំពីការពង្រឹងភាពធន់ជាតិដើម្បីទប់ជាមួយនឹងការប្រែប្រួលដែលជាយថាហេតុដល់ថ្ងៃអនាគតត្រៀមខ្លួនដើម្បីដោះស្រាយបញ្ហាដែលកើតឡើងជាយថាហេតុនិយាយស្រួលស្ដាប់ចេះប៉ុន្តែដើម្បីត្រៀមខ្លួនទៅបានវាមានកត្តា4ធំធំដែលខ្ញុំកំពុងតែបាក់ខ្ញុំបានលើកឡើងនេះហើយហើយអ្វីដែលខ្ញុំលើកឡើងនេះមិនមែនខ្ញុំរកនឹកឃើញទេណាបងប្អូនអ្វីដែលខ្ញុំបានលើកឡើងនេះគឺបានកំណត់ជាគ្រឹះនៃភាពធន់ជាតិដែលបានលើកឡើងជាសំណើនៅក្នុងសិក្ខាសាលាហ្នឹងក៏ប៉ុន្តែខ្ញុំយកចំណុចទាំងនោះមកឆ្លុះបញ្ចាំងឲ្យបងប្អូនពិនិត្យមើលថាតើពួកគាត់កំពុងតែតែជែកគ្នាឲ្យធូរតសៃឬក៏មានចេតនានៅក្នុងការធ្វើឲ្យកម្ពុជាមានភាពមានភាពធន់ពិតប្រាកដណាប៉ុន្តែបើយើងពិនិត្យមើលដល់ជាក់ស្ដែងដូចខ្ញុំបានលើកឡើងអញ្ចឹងធ្វើឲ្យសេដ្ឋកិច្ចរឹងមាំក៏ធ្វើមិនបានបលឹមបឡំបលឹមបឡំពុកលួយក៏ច្រើនណាចុងបញ្ចប់បណ្ដោយឲ្យកម្ពុជាក្លាយទៅជាមជ្ឈមណ្ឌលបោកប្រាស់អនឡាញនៅក្នុងពិភពលោកគេមើងងាយទូទាំងពិភពលោកហើយតាំងខ្លួនឯងដើរទៅធ្វើកំសត់ណាទី2រឿងសាមគ្គីឯកភាពជាតិសាមគ្គីឯកភាពនឹងសាមគ្គីតែគ្នាឯងទេវាអត់ឆ្លុះបញ្ចាំងពីតថភាពពិតប្រាកដដែលកើតកំពុងតែកើតឡើងនៅកម្ពុជាដែលវាត្រូវការការសាមគ្គីភាពដែលពិតប្រាកដមួយដែលគ្រប់ភាគីអាចរស់នៅក្រោមមលុបសន្តិភាពបានប៉ុន្តែអត់ទេមលុបសន្តិភាពនេះបានតែគ្នាឯងទេណាអានេះផ្សេងក៏មកជ្រកទី3ប្រសិទ្ធភាពស្ថាប័នជាតិបើធ្វើឲ្យវាមានប្រសិទ្ធភាពមានសមត្ថភាពស្ថាប័នជាតិហ្នឹងមិនបើយកស្ថាប័នជាតិមកធ្វើជាចំណាប់ខ្មាំងរបស់ខ្លួនឯងអស់ហើយមកធ្វើជាចំណាប់ខ្មាំងផកគណៈបកមកធ្វើជាចំណាប់ខ្មាំងផកផ្ទាល់ខ្លួនអស់ហើយចែកតំណែងគ្នាដូចចែកនំចឹងគ្មានមើលពីប្រវត្តិការងារមានអ្នកខ្លះបានតំណែងពីឪបានដើរបដៅគេប្រឹងប្រែងណាបងប្អូនប្រឹងកសាងសមត្ថភាពណាដោយហ៊ុនម៉ាណីនិយាយចំឈ្មោះមកប្អូនរបស់នាយករដ្ឋមន្ត្រីហ្នឹងអាខ្លួនឯងហ្នឹងឡើងតំណែងហ្នឹងដោយសារឪទេដោយសារឪតាប៉ុន្តែដើរបដៅយុវជនថាបងប្អូនក្មួយៗកុំភ្លេចប្រឹងអ្នកចេះជាប់អ្នកមានសមត្ថភាពបានធ្វើរាជការរបស់ខ្លួនឯងសមត្ថភាពអីឃើញឃើញសម្បូរចឹងសម្បូរអាភេទរដ្ឋមន្ត្រីគិញគក់លក់ថ្នាំស្រែងរដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីអឺគ្រូកងវិលដើរទេសនាបញ្ហាមិនព្រមដោះស្រាយវាមានរដ្ឋមន្ត្រីលីពីងនេះការងារគេនោះមិនលីពីងហ្នឹងវាធ្វើឲ្យស្រូវឡើងថ្លៃនាំគ្នាលីពីងអស់គ្នាបណ្ដោយបបួលគណៈរដ្ឋមន្ត្រីផលលោមហាត់លីពីងបណ្ដោយលីពីងដើរលីពីងឡើងថ្លៃស្រូវហ៎អេចេះតែមានហ្មងខ្ញុំសុំខ្លាចយូរយូរទៅដូចជាមិនសូវគ្រប់ទឹកណាដូចថានៅក្នុងតំណែងបានមកវាស្រួលស្រួលពេកទៅមិនដឹងថាធ្វើអីអបសុកទៅក្នុងភូមិណាការងារដើរជួស្រែជាមួយពលរដ្ឋលីពីងអីថតចឹងទៅអាហ្នឹងហើយគឺសរុបមកវិញបងប្អូនឲ្យយល់ថាហ្នឹងគឺនយោបាយជាបឋមណាបងបងប្អូនកុំឃើញពួកនឹងសំដែងអញ្ចឹងហើយតិចច្រឡំទៅថាពួកនឹងមានចិត្តអាណិតអាសូរបងប្អូនហ្នឹងទៅសំបាយចុះ feel ទេបាទគ្រាន់តែពលរដ្ឋមួយចំនួនហ្នឹងខ្ញុំទទួលស្គាល់ហើយថានៅមើលអត់យល់ទេនោះមើលអត់យល់ចុងក្រោយទី4ហ្នឹងគឺទស្សនវិស័យខ្ញុំលើកឡើងមិញមិនដឹងថានាំយើងទៅណារាល់ថ្ងៃអញ្ចឹងហើយបើយើងឆ្លោះយក4យក4ចំណុចនេះយកទៅឆ្លោះទៅលើរដ្ឋាភិបាលលោកហ៊ុនម៉ាណែតរដ្ឋាភិបាលមួយនេះគ្មានសមត្ថភាពនៅក្នុងការត្រៀមខ្លួនសម្រាប់ករណីដែលកម្ពុជាសម្រាប់ករណីដែលមានការប្រែប្រួលដែលប៉ះពាល់ទៅដល់កម្ពុជាទេហើយកុំទាន់ជឿខ្ញុំបងប្អូនយកចំណុចទាំង4នោះយកទៅឆ្លោះខ្លួនឯងធ្វើជាពិលឆ្លោះមើលសមត្ថភាពរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតកុំថាខ្ញុំនឹងវាអគតិជាមួយនឹងលោកហ៊ុនម៉ាណែតអីទៅនិយាយទៅវាចេះតែនៅវាចេះតែមើលគេនៅក្នុងផ្លូវអវិជ្ជមានឥឡូវទៅយកទៅឆ្លោះខ្លួនឯងយករឿងសេដ្ឋកិច្ចទៅឆ្លោះ រស់នៅធូរតសៃនៅរាល់ថ្ងៃនៅបងប្អូនវាមានតែមន្ត្រីពុករលួយមួយចំនួនទេដែលវារស់នៅអត់មានផលប៉ះពាល់អីទៅលុយក្រាលដេចប៉ុន្តែមើលពលរដ្ឋមកនៅក្នុងបណ្ដាញសង្គមឃើញហើយបងប្រុសមួយឃើញដឹកដូងយកមកលក់នៅក្នុងពេញណាជាប់តាក់គេតាក់សេតាមផ្លូវហ្នឹងមកកកុកដល់រស់មិនបាទអូបើយករឿងសាមគ្គីភាពឯកភាពជាតិយកទៅឆ្លោះយកអាពិលសាមគ្គីជាតិឯកភាពជាតិទៅឆ្លោះហ្នឹងវាចេញអីវាចេញការរួបរวมគ្នាហ្នឹងវារួបរวมវាមានការឯកភាពហ្នឹងឆ្លោះខ្លួនឯងកុំថាខ្ញុំហ្នឹងវាមានគំនិតអគតិចំពោះរដ្ឋាភិបាលពិលទី3ពិលប្រសិទ្ធភាពស្ថាប័នជាតិស្ថាប័នភាពហ្នឹងស្ថាប័នជាតិរបស់កម្ពុជាពឹងបាននៅទៅពឹងបលិសដូចទៅពឹងចោលចូលទៅពេទ្យដូចទៅឲ្យគេបចោលលេងហ្នឹងស្ថាប័នជាតិហ្នឹងឆ្លោះជាមួយថៃពួកអាអ្នកមានមួយចំនួននាំគ្នាហែទៅជាពិសេសអាមត្រីជាន់ពោះនាំគ្នាហែទៅម៉ាឡេទៅពេទ្យនៅម៉ាឡេពេទ្យសិង្ហបុរីពេទ្យវៀតណាមប៉ុន្តែកាលថៃបើកទាត់ឆ្លោះមួយថៃនិយាយពីដង្ហែទៅពេទ្យថៃបន្តិចទេមួយឆ្នាំមួយឆ្នាំយកលុយថៃរាប់រយលានប៉ុន្តែឥឡូវហ្នឹងមិនមែនថាបិទថៃចឹងទៅសល់លុយក្នុងស្រុកទេណាបិទចឹងទៅណាយកលុយដល់ម៉ាឡេយកលុយដល់សិង្ហបុរីយកលុយដល់វៀតណាមអត់ចេះព្យាបាលឲ្យខ្លួនឯងទេអ្នកនៅព្យាបាលហ្នឹងនៅអ្នកក្រយើងពឹងអីបានទេស្ថាប័នជាតិទេស្ថាប័នធំធំគេចែកកូនចែកចៅឪអតីតនាយករដ្ឋមន្ត្រីកូនធ្វើនាយករដ្ឋមន្ត្រីឪអតីតរដ្ឋមន្ត្រីធ្វើកូនធ្វើរដ្ឋមន្ត្រីឪចវាយខេតកូនអាចធ្វើចវាយខេតហើយដើរប្រាប់យុវជនថាបងប្អូនក្មួយក្មួយប្រឹងរៀនណាមានសមត្ថភាពគឺជាប់ហើយណាដើរបដៅគេចឹងដូច្នេះជាថ្មីម្ដងទៀតបាទសូមយកទៅពិចារណាទៅអាគ្រឹះនៃភាពធនជាតិ4ចំណុចដែលខ្ញុំលើកឡើងនេះយកទៅឆ្លោះអង្គុយឆ្លោះខ្លួនឯងឆ្លោះចេញស្អីចេញហ្នឹងទៅហើយពិចារណាសម្រាប់ចិត្តខ្លួនឯងទៅខ្ញុំគ្រាន់តែបើកបលាយកាយប្រឡងឲ្យបងប្អូនអាចយកទៅពិចារណាបានណាយកទៅពិចារណាបានកុំឲ្យថាអូខ្ញុំនឹងវាមានទស្សនៈអគតិចំពោះរដ្ឋាភិបាលលោកហ៊ុនម៉ាណែតប៉ុន្តែខ្ញុំវាមើលទៅវាវាឃើញតែពីរឿងចំណុចអវិជ្ជមានវាច្រើនវាចេះតែនិយាយចេញអញ្ចឹងទៅណាមួយយើងអាចនិយាយបានផងខ្ញុំជឿថាបងប្អូននៅក្នុងស្រុកហ្នឹងចង់និយាយណាអ្នកខ្លះនោះប៉ុន្តែវាខ្លាចខ្ញុំខ្ចាត់ព្រាត់ហ្នឹងក៏ដោយសាររឿងមាត់មកដែរប៉ុន្តែសង្ឃឹមថាពិចារណាទៅវាគ្មានអីអមតៈបងប្អូនសង្ឃឹមថ្ងៃមួយហ្នឹងអាចមានការប្រកួតប្រធានបទទី2ប៉ុណ្ណឹងបាទជាការយកទៅពិចារណាហើយប្រធានបទទី3ចុងក្រោយនេះគឺជាមេផ្សំនឹងរដ្ឋាភិបាលរបស់លោកហ៊ុនម៉ាណែតនេះបកកែខាងទ្រឹស្ដីផងហើយការអនុវត្តហ្នឹងគឺចប់ហើយយើងឃើញកន្លងមកហើយរឿងតាំងពីរឿងស្រូវឡើងថ្លៃតាំងពីរឿងគ្រឿងញៀនតាំងពីរឿងអំពើពុករលួយនិយាយពីដើរទេសនាដោយគ្រូកងវិលចឹងបើស្ដាប់ទៅនោះវាព្រោះប៉ុន្តែអត់ឃើញធ្វើទេអនុវត្ត0អនុវត្តទៅវាទឹះនៅនេះវាទឹះនៅនោះប៉ះចំពួកម៉ាឪខ្លះទៅប៉ះចំកូនចៅឪខ្លះទៅប៉ះចំពូមីងខ្លួនឯងខ្លះទៅអញ្ចឹងវាជាទឹះនេះទៅនោះខ្ជិលបណ្ដោយនិយាយឲ្យទៅហើយរួចពីមាត់ទៅរួចរួចពីមាត់ទៅក៏ហើយអញ្ចឹងទៅអាហ្នឹងខ្ញុំខ្ញុំគិតថាប្រហែលជាទៅតែចោលហ្នឹងទេប៉ុន្តែទោះបីយ៉ាងណាក៏ដោយថ្ងៃនេះខ្ញុំក៏ចង់បង្ហាញទៅបងប្អូនជាជាពិសេសយុវជនដែលចាប់អារម្មណ៍លើកិច្ចការងារនយោបាយនោះថាតើដើម្បីធ្វើកិច្ចការងារអីខ្លះដើម្បីធ្វើម៉េចឲ្យកម្ពុជាមានភាពធន់ដែលអាចត្រៀមខ្លួនជំនះនៅឧបសគ្គដែលកើតឡើងជាយថាហេតុទី1ការពង្រឹងសេដ្ឋកិច្ចអាហ្នឹងបើនិយាយពីអ្នកសេដ្ឋកិច្ចឲ្យអ្នកសេដ្ឋកិច្ចនិយាយអាហ្នឹងមួយថ្ងៃទៅយប់អត់ទាន់ចប់ទេក៏ប៉ុន្តែអ្វីដែលសំខាន់ហ្នឹងគឺការពង្រឹងសេដ្ឋកិច្ចរបស់កម្ពុជាពេលនេះយើងត្រូវមើលពលសេដ្ឋកិច្ចឬក៏មើលសសរស្តម្ភសេដ្ឋកិច្ចកម្ពុជាតើតើស្អីជាសសរស្តម្ភសេដ្ឋកិច្ចរបស់កម្ពុជាកន្លងមកយើងឃើញហើយមានសេដ្ឋកិច្ចគេឧស្សាហកម្មគ្មានផ្សាយរឿងវិស័យកាត់ដេរទេសចរណាកសិកម្មឧស្សាហកម្មអីតិចតួចពាណិជ្ជកម្មអីចឹងទៅប៉ុន្តែឥឡូវហ្នឹងអាសសរស្តម្ភសេដ្ឋកិច្ចរបស់កម្ពុជាហ្នឹងកំពុងតែទ្រុឌទ្រោមជាពិសេសក្រោយពីសំទោសជាពិសេសក្រោយពីកម្ពុជាណាបានបណ្ដែតបណ្ដោយឲ្យប្រទេសកម្ពុជាមេដឹកនាំកម្ពុជាហ្នឹងបណ្ដោយឲ្យប្រទេសកម្ពុជាហ្នឹងក្លាយទៅជាមជ្ឈមណ្ឌលបោកប្រាស់លំដាប់ពិភពលោកណារហូតដល់មានប្រតិកម្មមានបន់មានអន្តរាគមពីបណ្ដាប្រទេសមួយចំនួនរហូតដល់គេបញ្ជូនប៉ូលីសដូចកូរ៉េខាងត្បូងអញ្ចឹងបញ្ជូនប៉ូលីសមកចាប់ហ្មងអត់ចាំបាច់ពឹងលើប៉ូលីសខ្មែរព្រោះគេលែងជឿនោះគេលែងជឿលើសមត្ថកិច្ចរបស់កម្ពុជាទេអញ្ចឹងហើយអាសសរស្តម្ភសេដ្ឋកិច្ចរបស់កម្ពុជាហ្នឹងគឺវាវាពុកផុយហើយរដ្ឋាភិបាលហ្នឹងក៏បណ្ដែតបណ្ដោយឲ្យវាមានកើតនៅអាអាអា scam online ហ្នឹងណារហូតដល់របាយការណ៍របស់រដ្ឋាភិបាលអាមេរិកហ្នឹងថាអារឿងបោកគេតាមអនឡាញហ្នឹងវាចូលរួមចំណែកនៅក្នុងវិស័យនៅក្នុង GDP របស់កម្ពុជារហូតដល់ជាង60%ប៉ុន្តែគ្រាន់តែថាលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីហ្នឹងបានចេញមកបដិសេធដែរថាលុយដែលបោកប្រាស់នៅដែលគឺកម្ពុជាត្រូវបានឧក្រិដ្ឋករ បោកប្រាស់អនឡាញហ្នឹងមិនបានចូលទៅក្នុងថវិកាជាតិទេណាលោកហ៊ុនម៉ាណែតបានសារភាពហើយថាវាចូលទៅក្នុងកប៉ៅផងមន្ត្រីជាន់ខ្ពស់ខ្លួនហ្នឹងវាអត់មាននៅក្នុងបញ្ជីចូលទៅក្នុងថវិកាជាតិទេណាហ្នឹងលោកហ៊ុនម៉ាណែតបានចេញមកនិយាយហើយអញ្ចឹងហើយអាហ្នឹងសម្រាប់បងប្អូនណាកូនក្មួយបងប្អូនដែលចាប់អារម្មណ៍រឿងកិច្ចការងារនយោបាយហ្នឹងត្រូវតែសិក្សាមើលថាតើដើម្បីស្ដារប្រព័ន្ធសេដ្ឋកិច្ចកម្ពុជាឡើងវិញណាត្រូវ reposition ណាកំណត់នៅតួនាទីរបស់កម្ពុជាតួនាទីសេដ្ឋកិច្ចរបស់កម្ពុជាណានៅក្នុងការពង្រឹងសសរស្តម្ភសេដ្ឋកិច្ចហ្នឹងគឺធ្វើម៉េចពឹងទៅលើអឺវិស័យកសិកម្មដដែលឬក៏ផ្លាស់ប្ដូរណាឬក៏ផ្លាស់ប្ដូរឬក៏សសរស្តម្ភសេដ្ឋកិច្ចដែលយើងមានស្រេចណាធ្វើម៉េចឲ្យវាមានភាពប្រសើរឡើងណាឧទាហរណ៍ដូចរឿងការពង្រឹងវិស័យទេសចរអញ្ចឹងដែលជាប្រភពលុយគ្មានផ្សែងរបស់កម្ពុជាប៉ុន្តែឥឡូវវាអត់មានផ្សែងអីទេព្រោះពិភពលោកត្រូវបានមើលកម្ពុជាថាជាប្រទេសមួយដែលគ្រោះថ្នាក់អត់ហ៊ានមកលេងចាប់ជំរិតអីចឹងទៅអាគេឈ្មោះមិនល្អរបស់កម្ពុជាហ្នឹងបានធ្វើឲ្យមនុស្សនៅក្នុងពិភពលោកហ្នឹងអត់ចង់ទៅលេងកម្ពុជាយើងស្ដារវាយ៉ាងម៉េចណាអាចថាជាមេរៀនសម្រាប់អ្នកនយោបាយទៅថ្ងៃអនាគតផងអ្នកខ្លះអាចថាមើលមិនឃើញដូចខ្ញុំធ្លាប់លើកឡើងអញ្ចឹងថាបើយើងជឿលើទ្រឹស្ដីមិនអមតៈមានន័យថាថ្ងៃណាមួយវាគង់តែមានការប្រែប្រួលទេរដ្ឋាភិបាលថ្មីដែលដឹកនាំដែលមិនមែនជាគណបក្សប្រជាជនអាចពិចារណាមើលទៅក្នុងការធ្វើកំណែទម្រង់សេដ្ឋកិច្ចយកមកជាគោលនយោបាយដើម្បីឃោសនាព្រោះអានេះបើវងកញ្ចក់បន្តិចទៅថាយុវជនខ្មែរជាពិសេស generation Z នេះគេហៅ Gen Z នេះមិនសូវជាចាប់អារម្មណ៍ជាមួយនឹងអ្នកនយោបាយដែលចូលចិត្តនិយាយប៉ោឡែណាសន្យាប្រេះប្រាស់ទេអ្នកនយោបាយដែលអឺអាចបង្ហាញឲ្យយុវជនឃើញថាការដោះស្រាយបញ្ហាសេដ្ឋកិច្ចតាមរយៈគោលនយោបាយរបស់ខ្លួននេះជាយុទ្ធសាស្ត្រមួយឬក៏ជាវិធីសាស្ត្រមួយដែលទាក់ទាញយុវជនឲ្យចាប់អារម្មណ៍នៅក្នុងការទទួលបានការគ្រប់គ្រងពីយុវជនដែរអញ្ចឹងដើម្បីឲ្យកម្ពុជាមានភាពធន់ទីមួយគឺត្រូវធ្វើកំណែទម្រង់សេដ្ឋកិច្ចធ្វើម៉េចឲ្យសេដ្ឋកិច្ចរបស់កម្ពុជានឹងមានភាពរឹងមាំហើយមានភាពធន់ដែរអាហ្នឹងគឺត្រូវការសិក្សាស្រាវជ្រាវជាពិសេសអ្នកសេដ្ឋកិច្ចហ្នឹងគឺត្រូវមានការធ្វើសិក្ខាសាលាឬក៏ conference មួយធំដើម្បីសម្រួចទិសដៅសេដ្ឋកិច្ចរបស់កម្ពុជាព្រោះខ្ញុំគ្រាន់តែនិយាយនេះនិយាយដើម្បីធ្វើម៉េចជាសន្ទុះបន្តិចតិចទេបើឲ្យចូលទៅស៊ីជម្រៅអាហ្នឹងទាល់តែទៅជែកជាមួយនឹងសេដ្ឋកិច្ចប៉ុន្តែអ្នកសេដ្ឋកិច្ចមួយចំនួនធំរាល់ថ្ងៃនេះគឺនិយាយលើកទៅរដ្ឋាភិបាលរុញឲ្យរដ្ឋាភិបាលធ្លាក់ទឹកព្រោះដឹងរដ្ឋាភិបាលស៊ីចូលអញ្ចឹងរុញបន្ថែមមកណាមួយបានរស់គេឯងផងចំណុចទី2ដែលធ្វើឲ្យកម្ពុជាមានភាពធន់គឺសាមគ្គីភាពជាតិហើយសាមគ្គីភាពជាតិឯកភាពជាតិនេះណាអត់និយាយដូចលោកហ៊ុនម៉ាណែតអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនកន្លងមកទេណានិយាយនោះនិយាយឯកភាពនិយាយពីរឿងសាមគ្គីជាតិនោះនិយាយតែសាមគ្គីគ្នាឯងអត់មានដែលឃើញសញ្ញាណាមួយធ្វើម៉េចឲ្យមានការដោះស្រាយវិបត្តិនយោបាយជាពិសេសជាមួយនឹងចលនាប្រឆាំងនៅក្រៅប្រទេសណាអំឡុងពេលដែលមានសង្គ្រាមកម្ពុជាត្រូវការឯកភាពឯកភាពជាតិត្រូវការសាមគ្គីភាពជាតិនិយាយតែមាត់ចឹងទៅទ្រឹស្ដីចឹងទៅឯកភាពក៏ត្រូវតែនិយាយសាមគ្គីភាពក៏និយាយបដាបដាចាប់ដាក់គុកក៏កាត់ចាប់ដាក់គុកបដាបដាណាដែលរិះគន់ណាចឹងហើយអាមាត់ផ្សេងចិត្តផ្សេងនេះពិបាកផ្សេងរដ្ឋាភិបាលបែបហ្នឹងយើងពិបាកទុកចិត្តយើងពិបាកទុកចិត្តណាអត់ដែលនិយាយឲ្យត្រង់ទេអត់ដែលនិយាយត្រង់ទេចឹងហើយតើកម្ពុជាគួរតែធ្វើសាមគ្គីភាពនិងឯកភាពជាធ្លុងមួយរបស់ជាតិហ្នឹងតាមមធ្យោបាយអីអាហ្នឹងគឺមានទាំងអ្នកនយោបាយមានទាំងបញ្ញវន្តអីក៏ទៅរៀបចំសិក្សាមើលទៅរករូបមន្តណាដែលអាចយកមកជជែកគ្នាឬក៏ដោះស្រាយបញ្ហាទៅហើយនាំគ្នាដឹកដៃចូលប្រកួតនៅក្នុងខ្សែវៀននៃការបោះឆ្នោតទៅហើយធ្វើកំណែទម្រង់ឬក៏វិសោធនកម្មធ្វើម៉េចឲ្យគោលយោបហ្នឹងអាចជាអាជ្ញាកណ្ដាលមួយដែលគ្រប់ភាគីអាចទទួលយកបានកុំបាច់និយាយពីរឿងយុត្តិធម៌តម្លាភាពអីនោះនិយាយតែបើសិនជាសងខាងអាចទទួលយកបាន OK តងទៅនឹងអឺសិក្ខាសាលាមួយដែលខ្ញុំយកយកសិក្ខាចំណងជើងសិក្ខាសាលាឬក៏យកសិក្ខាសាលានឹងយកមកផ្ដល់នៅបទវិភាគថ្ងៃនេះខ្ញុំរកឃើញថាវាមានចំណុចសំខាន់ដែលយើងគួរតែពិចារណាជាពិសេសអ្នកដែលចាប់អារម្មណ៍រឿងកិច្ចការងារនៃសង្គមនយោបាយណាអ្នកដែលចាប់អារម្មណ៍រឿងកិច្ចការងារសង្គមនយោបាយព្រោះអានេះជាមូលដ្ឋានគ្រឹះដ៏សំខាន់មួយដែលអ្នកនយោបាយត្រូវមានការយល់ដឹងណាខ្ញុំមិននិយាយពីអ្នកនយោបាយដែលអត់បានចាប់អារម្មណ៍រឿងរៀនកិច្ចការងារនយោបាយបើកែខាងជេខាងអីអានឹងខ្ញុំមិនចាប់អារម្មណ៍ទេប៉ុន្តែសម្រាប់យុវជនឬក៏បងប្អូនណាឬក៏បងប្អូនដែល ចាប់អារម្មណ៍រឿងកិច្ចការងារនយោបាយប្រធានបទនេះសំខាន់ប្រធានបទនេះសំខាន់ប្រធានបទនៃសិក្ខាសាលានោះអឺកាលពីថ្ងៃទី12ខែ3ឆ្នាំ2026ថ្មីថ្មីនេះអឺសភាហើយនិងព្រឹទ្ធសភាបានរៀបចំសិក្ខាសាលាមួយដាក់ចំណងជើងថាការពង្រឹងភាពធន់ជាតិនិងកាលានុវត្តភាពនៃយុទ្ធសាស្ត្រអភិបាលកិច្ចវិទ្យាសាស្ត្របច្ចេកវិទ្យានវានុវត្តន៍ឧស្សាហកម្មហើយនិងពាណិជ្ជកម្មរបស់កម្ពុជាណាស្ដាប់មកផ្លែទៅចំណងជើងហ្នឹងគឺស្ដាប់អត់យល់ស្ដាប់អត់យល់ទេព្រោះដូចខ្ញុំបានធ្លាប់លើកឡើងកន្លងមកហើយថារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្ននេះគឺចូលចិត្តណាប្រើអាគេហៅអាពាក្យខ្ពស់ខ្ពស់បាលីសំស្ក្រឹតហ្នឹងឲ្យច្រើនដើម្បីធ្វើម៉េចឲ្យមើលថាខ្លួនឯងហ្នឹងវាចេះដឹងណាខ្លួនឯងវាចេះដឹងជាពិសេសណាពួកចំនួនអ្នកនយោបាយក្រោយឆ្នាំ79ហ្នឹងអ្នកខ្លះហ្នឹងដោយសារពួកគាត់បាត់បង់ឱកាសក្នុងការចូលរៀននៅតាមសាលាមួយចំនួនពួកគាត់ចូលចិត្តប្រើពាក្យខ្ពស់ខ្ពស់ដើម្បីគេមើលឃើញថាពួកគាត់ហ្នឹងក៏ចេះដែរបាទឥឡូវនេះគឺពាក្យខ្ពស់ខ្ពស់ទាំងអស់នោះក៏យកនៅមកប្រើហើយវាអត់មានជម្រើសអីទេយើងជាអ្នកតាមដានក៏យើងត្រូវព្យាយាមសិក្សាថាតើពាក្យទាំងអស់នោះវាផ្ដោតលើអីផ្ដោតលើអីបើយើងមើលឃើញពាក្យកន្លឹះមាន5 6តែមួយចំណងជើងឯងមាន5 6ពាក្យកន្លឹះទី1គឺភាពធន់ជាតិណាភាពធន់ជាតិស្អីគេភាពធន់ជាតិឬក៏ភាពស៊ាំអង់គ្លេសគេហៅ resilient នៅក្នុងនោះនិយមន័យនៃភាពធន់ជាតិហ្នឹងគឺគេដាក់ចេះគេដាក់ថាភាពធន់ជាតិគឺជាសមត្ថភាពដ៏រឹងមាំរបស់ជាតិណាសមត្ថភាពរបស់ប្រជាជាតិមួយឬក៏ជាតិមួយ នៅក្នុងការទប់ស្កាត់ឬក៏ទប់ទល់រាល់វិបត្តិដែលកើតឡើងជាយថាហេតុណាក៏ដូចជាស្ដារឡើងវិញនៅស្ថានភាពជាតិឲ្យមានភាពល្អប្រសើរឡើងឲ្យបានឆាប់រហ័សហើយបន្តអភិវឌ្ឍខ្លួនឲ្យរីកចម្រើនទៅថ្ងៃអនាគតនិយមន័យនៃភាពធន់ជាតិណាបើយើងនិយាយអំពីភាពធន់របស់ពលរដ្ឋមានន័យថាយើងទោះបីមានវិបត្តិយ៉ាងណាក៏ដោយអត់ងាប់ទេយើងអាចដោះស្រាយបញ្ហាបានដូចខ្ញុំបានធ្លាប់លើកជាឧទាហរណ៍ថាអ្នកស្រុកខ្ញុំអញ្ចឹងណាជាជារៀងរាល់អ្នកដែលនៅជាប់បឹងជាប់ស្ទឹងហ្នឹងគឺព្រោះវាទឹកជន់ហ្នឹងរាល់ឆ្នាំអាហ្នឹងបើកបុកកញ្ចក់ទៅថាទឹកជន់រាល់ឆ្នាំអញ្ចឹងដើម្បីឲ្យយើងមានភាពធន់ណាដើម្បីឲ្យយើងស៊ាំជាមួយនឹងស្ថានភាពអញ្ចឹងហើយអ្នកស្រុកអ្នកភូមិក៏តែងតែណាត្រៀមអស់ស្ងួតណាដាក់ទុកទៅសម្រាប់ដាំដុតអញ្ចឹងទៅណាត្រៀមត្រីងៀតត្រៀមបើត្រីងៀតមិនបាច់ទេព្រោះខែភាសាស្រុកខ្មែរនេះស្អីក៏មានហូបដែរឲ្យតែបកកែរកអញ្ចឹងបើកាន់ត្រៀមប្រហុកត្រៀមប្រហុកត្រៀមអីជួនកាលភ្លៀងថ្ងៃជាប់គ្នា3 4ថ្ងៃចំហុយប្រហុកទៅណាចំបើងហ្នឹងក៏លើកចំបើងហ្នឹងដាក់ឲ្យខ្ពស់ផុតពីដីកុំឲ្យទឹកលិចមកវាធ្វើគោវាសើមទៅគោវាស៊ីមិនកើតអាហ្នឹងហើយអាហ្នឹងហើយដែលដែលរឿងរាប់ថាជាភាពធន់របស់ពលរដ្ឋនៅក្នុងសហគមន៍ណាមួយឥឡូវនេះគេមកនិយាយពីរឿងភាពធន់របស់កម្ពុជាទាំងមូលណាកម្ពុជាទាំងមូលថាតើកម្ពុជានឹងគួរតែមានគួរតែត្រៀមខ្លួនយ៉ាងម៉េចដើម្បីឲ្យកម្ពុជានឹងអាចធន់ជាមួយនឹងការប្រែប្រួលរបស់ពិភពលោកណារបស់ពិភពលោកជាពិសេសអាពិភពលោកមួយដែលកំពុងតែរញ៉េរញ៉ៃច្បាប់អន្តរជាតិត្រូវបានគៀសជើងចេញណាសម្រាប់ធ្នាប់ពិភពលោកណាត្រូវបានគេមិនគោរពបែបហ្នឹងអញ្ចឹងហើយនៅក្នុងស្ថានភាពពិភពលោកដែលកំពុងតែវាមានភាពច្បោកច្បល់ញ៉ៃញ៉ៃអញ្ចឹងវាប្រកាសជាមានណាបញ្ហាដែលកើតឡើងរួមទាំងការឈ្លានពានទឹកដីរួមទាំងបញ្ហាប្រេងឡើងថ្លៃណារួមទាំងវិបត្តិសេដ្ឋកិច្ចរួមទាំងស្អីច្រើនណាអញ្ចឹងហើយកម្ពុជាគួរត្រៀមខ្លួនយ៉ាងម៉េចដើម្បីធ្វើម៉េចឲ្យធន់ជាមួយនឹងការប្រែប្រួលទាំងអស់នោះកន្លងមកយើងធ្លាប់ឃើញថាភាពធន់ហ្នឹងគេនិយាយតែនៅក្នុងវិស័យបរិស្ថានអីទេណាបើឥឡូវគេមកនិយាយនៅក្នុងវិស័យនយោបាយដែរណានៅក្នុងវិស័យបរិស្ថានគេនិយាយពីការធន់ជាមួយនឹងការប្រែប្រួលអាកាសធាតុប៉ុន្តែឥឡូវនេះយើងឃើញថាពាក្យភាពធន់នេះបានយកមកប្រើនៅក្នុងវិស័យនយោបាយបានយកមកប្រើនៅក្នុងវិស័យសេដ្ឋកិច្ចវិទ្យាសាស្ត្រឧស្សាហកម្មដែរណាអញ្ចឹងពាក្យនេះក៏ចាប់ផ្ដើមមានប្រជាប្រិយភាពដែរពាក្យទី2កាលានុវត្តភាពប្រែស្រួលស្ដាប់ទៅថាជាឱកាសណាជាឱកាសមានយុទ្ធសាស្ត្រអភិបាលកិច្ចវិទ្យាសាស្ត្រ យុទ្ធសាស្ត្រវិវត្តកិច្ចវិទ្យាសាស្ត្រហ្នឹងប្រហែលជាអាចសំដៅទៅលើណាការដឹកនាំដោយប្រើប្រាស់បច្ចេកវិទ្យាតាមបែបវិទ្យាសាស្ត្រណាដូចជា e-commerce ដូចជា e-government ណាបងប្អូនដែលរៀននៅក្នុងវិស័យនយោបាយ e-government ហ្នឹងគេគេគ្រប់គ្រងយ៉ាងម៉េចគេគ្រប់គ្រងដោយប្រព័ន្ធ digital អីចឹងទៅណានវានុវត្តន៍នវានុវត្តន៍ហ្នឹងគឺគំនិតបង្កើតថ្មីពាក្យនេះក៏អាសាលឺដែរឧស្សាហកម្មពាណិជ្ជកម្មហ្នឹងអត់បញ្ហាទេអញ្ចឹងហើយវាមានពាក្យកន្លឹះទាំងអស់នេះប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់នៅថ្ងៃនេះ អាចថាជាការយកជាមេរៀនមួយដ៏សំខាន់ព្រោះបើសិនជាក្នុងករណីរដ្ឋាភិបាលមួយឬក៏គ្រួសារមួយអានេះនិយាយឲ្យវាតូចថាបើសុខគ្រួសារមួយ មានឪពុកម្ដាយមិនបានត្រៀមខ្លួនអីសោះខែប្រាំងក៏ដោយខែវស្សាក៏ដោយដឹងតែស្រវឹងរាល់ថ្ងៃហើយអត់មានបានត្រៀមខ្លួនអីទេកូនចៅហ្នឹងវាវេទនាហើយណាវាវេទនាហើយជាពិសេសពេលរដូវភ្លៀងមកដល់ឬក៏ពេលមានបញ្ហាដែលកើតឡើងជាយថាហេតុនៅក្នុងកម្រិតជាតិក៏ដូចគ្នាដែរនៅក្នុងកម្រិតជាតិក៏ដូចគ្នាដែរបើក្នុងករណីដែលរដ្ឋាភិបាលមួយអត់បានត្រៀមខ្លួនទាល់តែសោះណានៅក្នុងការទប់ស្កាត់ជាមួយនឹងហានិភ័យដែលអាចកើតឡើងអាចថារដ្ឋាភិបាលនឹងរាប់ថាជារដ្ឋាភិបាលចោលមកសៀតអត់បានការកជើធ្លុះណាมันមានអីត្រៀមខ្លួនសម្រាប់ឲ្យពលរដ្ឋខ្លួនឯងនឹងនៅក្នុងការទប់ទល់ជាមួយនឹងការកើនឡើងឬក៏ការប្រែប្រួលណាការប្រែប្រួលនៃនៃស្ថានភាពជំវិញពិភពលោកឬក៏កើនឡើងជាយថាហេតុអាហ្នឹងគឺគឺអាហ្នឹងគឺចោលសៀតដែរក៏ប៉ុន្តែពេលនេះយើងឃើញថារដ្ឋសភាព្រឹទ្ធសភានឹងបានធ្វើសិក្ខាសាលាហ្នឹងហើយជា